មីស៊ូបងប្អូននៅគឺជាហាងចេញមាសនៅថ្ងៃទី18ខែឧសភាឆ្នាំ2026យើងគេមាសធ្លាក់ចុះរហូតដល់ទៅ$545នៅក្នុងបញ្ជីបន្ទាប់ពីកិច្ចព្រមព្រៀងពាណិជ្ជកម្មឬក៏ការជួបគ្នារវាងលោកស៊ីជីនពីងជាមួយនឹងលោកដូណាល់ត្រាំបានធ្វើឲ្យតម្លៃមាសមានការថ្លៃចុះភាពថមថយនៃឥទ្ធិពលនៃការដាក់ទណ្ឌកម្មពន្ធរវាងប្រទេសទាំងពីរភាពថមថយនៃសង្គ្រាមពាណិជ្ជកម្មការយល់ព្រមគ្នាទៅលើលក្ខខណ្ឌមួយចំនួនបានធ្វើឲ្យទីផ្សារនៃការចំណូលស្ថិតនៅក្នុងផលវិជ្ជមានខណៈដែលក្តីសង្ឃឹមនៃការកាត់បន្ថយអត្រាកាប់ប្រាក់នៅក្នុងឆ្នាំ2026នេះវាផ្លាស់ប្ដូរទៅជាការដំឡើងអត្រាកាប់ប្រាក់តែយើងឃើញបានដំណុលការឡើងរហូតដល់ 4.5% សម្រាប់សញ្ញាបត្រដំណុលរយៈពេល10ឆ្នាំរួមជាមួយនឹង 5.1% សម្រាប់សញ្ញាបំណុលបានបំណុលរហូតទៅដល់10ឆ្នាំវាគឺជាសម្ពាធនៃតម្លៃមាសហើយព្រឹកនេះសម្រាប់តម្លៃប្រេងឬក៏ព័ត៌មានតាក់ទងជាមួយនឹងសហរដ្ឋអាមេរិកជាមួយនឹងអេរ៉ុនកំពុងតែបន្តភាពរ៉ាំរ៉ៃហើយคล้ายទៅជារឿងស៊ីជម្រៅមួយបន្ថែមទៀតដែរនឹងធ្វើឲ្យវិស័យថាមពលជុំវិញពិភពលោកនឹងប្រែคล้ายទៅជាវិបត្តិបច្ចុប្បន្នជាក់ស្ដែងដូចជាយើងមើលនៅក្នុងឥណ្ឌាបន្ទាប់ពីស្នើសុំឲ្យពលរដ្ឋរបស់ខ្លួនបញ្ឈប់ការទិញមាសរយៈពេល1ឆ្នាំឥឡូវឥណ្ឌាចាប់ដើមចេញវិធានការពីរទីមួយគឺការដាក់ពន្ធនៃការនាំចូលមាសឬក៏ប្រាក់នឹង 15% តែមានការផ្លាស់ប្ដូរភ្លាមបច្ចុប្បន្ននេះគឺឥណ្ឌាហាមឃាត់ក្នុងការនាំចូលលោហៈប្រាក់ចូលទៅក្នុងសេដ្ឋកិច្ចឬក៏ទីផ្សាររបស់ប្រទេសឥណ្ឌាដើម្បីកាត់បន្ថយការហូរចេញនៃលុយដុល្លារចេញពីប្រព័ន្ធសេដ្ឋកិច្ចដែលធ្វើឲ្យរូបិយប័ណ្ណរបស់ឥណ្ឌាកាន់តែចុះខ្សោយហើយធ្វើឲ្យប្រទេសឥណ្ឌាមានបញ្ហាស៊ីជម្រៅបន្ថែមទៀតខណៈពេលនេះលោក Modi ក៏បានស្នើសុំឲ្យមានការបិទយន្តហោះហើរតែនៅក្នុងប្រទេសឥណ្ឌាដើម្បីសន្សំថ្លៃសាំងដែលវាជាការកាត់បន្ថយចំណាយធំមួយរបស់ប្រទេសឥណ្ឌាទៅលើបន្ទុកនៃការទិញចូលប្រេងឬក៏ការការពារវិស័យធម្មពលបន្ថែមទៅទៀតប្រសិនបើការចំណាយប្រេងកាន់តែច្រើនតម្រូវការប្រេងកាន់តែច្រើនហើយលុយរបស់ឥណ្ឌាកាន់តែចុះថោកលុយដុល្លារសហរដ្ឋអាមេរិកកាន់តែហូរចេញទៅក្រៅហើយតេតិនជាមួយនឹងតម្លៃប្រេងมันអាចដោះស្រាយបានវាគឺជាវិបត្តិធម្មពលមួយខណៈដែលឥណ្ឌាបច្ចុប្បន្ននេះពឹងពាក់ខ្លាំងបំផុតទៅលើការនាំចូលប្រេងហើយវិស័យហើយប្រេងនេះគឺជាដង្ហើមនៃឧស្សាហកម្មរបស់ឥណ្ឌាតែឥណ្ឌាដោយតែប្រទេសចិនទេខណៈដែលយើងធ្លាប់មើលកាលពីមានបញ្ហាពីលើកមុនឥណ្ឌាក៏បានទិញឧស្ម័នធម្មជាតិពីរុស្ស៊ីឬក៏ទិញប្រេងពីរុស្ស៊ីដែរដើម្បីយកមកដោះស្រាយវិបត្តិរបស់ខ្លួនទោះបីជាលោកដូណាល់ត្រាំក៏ព្រមានតែទៅជាមួយនឹងការដំឡើងពន្ធទៅលើប្រទេសឥណ្ឌាក្តីដោយសារការទូទាត់រវាងតម្លៃពន្ធជាមួយនឹងការទិញប្រេងនៃចំណេញពីរុស្ស៊ីនោះគឺហុចផលឲ្យឧស្សាហកម្មឥណ្ឌាច្រើនជាងការចំណាយទៅលើពន្ធនេះគឺជារឿងរ៉ាវដែលកំពុងតែជួបនៅព្រឹកហ្នឹងហើយអ្វីដែលយើងកំពុងតែជជែកគ្នាបន្ថែមទៀតហ្នឹងគឺតាក់ទិនជាមួយតម្លៃមាសនៅក្នុងសប្តាហ៍ក្រោយរួមទាំងបញ្ហានៃសញ្ញាបត្ររបស់ប្រទេសជប៉ុនតែបច្ចុប្បន្នបានបំណុលរបស់ប្រទេសជប៉ុនបានកើនឡើងរហូតដល់ទៅ 2.54% ដែលជាសញ្ញាអវិជ្ជមានមួយជាការប្រមានទៅដល់សេដ្ឋកិច្ចពិភពលោកទូទៅរួមជាមួយនឹងភូមិសាស្ត្រនយោបាយក៏ជាសញ្ញាពមៀនទៅដល់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែរជប៉ុនកំពុងតែចាក់ចេញអំពីលុយថោកមុនទៅដល់រឿងរ៉ាវទាំងអស់នេះយើងចូលទៅមើលតម្លៃមាសបន្តិចសិនជាមួយនឹង support និង resistance សម្រាប់ថ្ងៃទី18ខែឧសភាឆ្នាំ2026មាសបច្ចុប្បន្នស្ថិតនៅក្នុងតម្លៃ$545នៅក្នុងបញ្ជីមិនថាតែមាសទេតម្លៃ commodity ផ្សេងៗកំពុងតែធ្លាក់ចុះជាមួយនឹងការប្រកួតប្រជែងនៃតម្លៃប្រេង$545នៅក្នុងបញ្ជីឬក៏$5,457.81សេននៅក្នុងមួយតម្លឹង$5,457.81សេននៅក្នុងមួយតម្លឹងសម្រាប់តម្លៃអោនគឺ$4,491នៅក្នុងមួយអោន$4,491នៅក្នុងមួយអោនក្រាមគឺ$144.39សេននៅក្នុង1ក្រាម$144.39សេននៅក្នុង1ក្រាមគីឡូស្ថិតនៅក្នុងតម្លៃ$14,391.22សេននៅក្នុង1គីឡូ$14,391.22សេននៅក្នុង1គីឡូតម្លៃនេះគឺជាតម្លៃដែលមិនទាន់បើកទីផ្សារខ្លាំងនោះទេសម្រាប់តម្លៃមាសនៅក្នុងពេលបច្ចុប្បន្នទំនោររបស់វាគឺរងចាំមើលកម្លាំងនៃអ្នកទិញតើអ្នកទិញអាចទិញខ្លាំងទេឬក៏បើសិនជាវាអត់ទិញខ្លាំងទេវានឹងរុញរហូតដល់តម្លៃ$4,400ឬក៏$4,335នៅក្នុងមួយអោនយើងមើលទៅ support នៅក្នុងថ្ងៃនេះតែទៅជាមួយនឹង support របស់វាប្រសិនបើមាសធ្លាក់ចុះបន្តិចទៀតប៉ះនៅក្នុងតម្លៃ$4,450វានឹងទៅ$4,435និងបន្តទៅ$4,400និងបន្តធ្លាក់ទៅ$4,400
$400 នៅក្នុងមួយអោនឬក៏$4,350នៅក្នុងមួយអោនវាអាចនិយាយថាជាតម្លៃដែលទាបហើយជាតម្លៃដែលមាសព្យាយាមរុញទៅវិញប៉ុន្តែផ្ទុយមកវិញប្រសិនបើមាសអាចឡើងប៉ះនៅក្នុងតម្លៃ$4,500នៅក្នុងមួយអោនហើយបន្តទៅតម្លៃ$4,550វានឹងឆ្ពោះទៅតម្លៃ$4,600និង$4,650និងបន្តទៅ$4,770នៅក្នុងមួយអោននេះគឺជាតម្លៃមាសដែលកំពុងតែរងសម្ពាធតាមរយៈការប្រគួតប្រជែងពីតម្លៃរបស់ប្រេងជាមួយនឹងការកាត់បន្ថយនៃឥទ្ធិពលសេដ្ឋកិច្ចដែលកំពុងតែមានបញ្ហាតែយ៉ាងណាមិញអ្វីដែលយើងកំពុងតែឃើញទៅនេះគឺកណ្ដាលកំពុងតែជាប់នៅក្នុងអន្ទាក់របស់ខ្លួនមិនអាចសម្រេចចិត្តក្នុងការតម្លើងឬការកាត់បន្ថយទេសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកកំពុងតែមានបញ្ហាមានរឿងជាច្រើនទៀតដែលកំពុងតែកើតចំពោះសហរដ្ឋអាមេរិកឥឡូវយើងកលេចមើលទៅតេតិនជាមួយនឹងការទូទាយចេញពី Wall Street តែម្ដងតើការទូទាយចេញពី Wall Street តម្លៃមាសប្រហែលជាយ៉ាងណានៅក្នុងចំណោម13នាក់នៅដែលជាអ្នកដែលព្យាករណ៍អំពីសេដ្ឋកិច្ចទូទៅគេមើលឃើញថាមានតែ2នាក់ណាមើលឃើញថាមាសអាចកើនឡើងនៅក្នុងសប្តាហ៍នេះហើយមានរហូតដល់ទៅ10នាក់ទូទាយថាមាសធ្លាក់ចុះនៅក្នុងសប្តាហ៍នេះមានតែម្នាក់ទេដែលទូទាយថាមាសស្ថិតនៅក្នុង sideways បើយើងមើលទៅគឺ3ទល់នឹង10 3ទៅ10ហ្នឹង10គេព្យាករណ៍ថាមាសធ្លាក់ហើយសម្រាប់3ទៀតគេព្យាករណ៍ថាមាសអាចនឹង sideways ឬក៏កើតឡើងហើយក៏គេទូទាយថាមាសធ្លាក់ចុះការរំពឹងការភ័យខ្លាចការបារម្ភអំពីអតិផរណាខ្លាចទៅជារឿងចម្បងទៅវិញសម្រាប់សហរដ្ឋអាមេរិកដែលគេយល់ឃើញថាលោក Kevin Wong នឹងដំឡើងអត្រាការប្រាក់ហើយបញ្ហារបស់ប្រេងឬក៏កង្វះខាតនៃប្រាក់ដុល្លារដែលកំពុងតែកើនឡើងនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលគេត្រូវការយកប្រាក់ដុល្លារនឹងទៅទិញប្រេងក៏កំពុងតែកើនឡើងដែរបើទោះបីជាបច្ចុប្បន្ននេះតួលេខនៃតម្រូវការរបស់ធនាគារកណ្ដាលទៅលើមាសនៅតែបន្តកើនឡើងយ៉ាងងឹតក្តីហើយសម្រាប់ពីខ្ញុំវិញខ្ញុំឲ្យមាសនៅក្នុង sideways នឹងកើនឡើងពីព្រោះតម្លៃបច្ចុប្បន្ននឹងវាទាបខ្លាំងហើយតែបើសិនវាធ្លាក់ធម្មតា3លេខគឺប្រហែលជា$100នៅក្នុងមួយអោនវិញជាពីធំមិនកើនពីព្រោះអ្នកខ្លះកំពុងតែនៅក្នុងកម្រិតខ្ពស់ណានៅក្នុងពេលបច្ចុប្បន្ននេះអាការឲ្យមាសឡើងមកវិញគឺពិបាកណាតែដោយសារយើងឃើញថាតម្លៃនេះវាស្ថិតនៅក្នុងតម្លៃទាបហើយណាតែបើនិយាយពីរឿងការរុញមាសគឺកំពុងតែរុញខ្លាំងមិនតម្រូវការប្រាក់ដុល្លារកំពុងតែកើនចឹងការជួញដូរឬក៏ commodity វាត្រូវតែធ្លាក់ហើយសាច់ប្រាក់វិលចូលទៅកន្លែងណាមួយដែលគេរំពឹងថាគេអាចយកផលចំណេញនៅក្នុងសប្តាហ៍នេះគឺជាពេលវេលាសម្រាប់អ្នកដែលរងចាំទិញនៅក្នុងតម្លៃទាបដែលសួរពីសប្តាហ៍មុនថាមាសអាចចុះតម្លៃទាបពេញបានអត់បន្ទាប់ពីមាសឡើងរហូតដល់$4,700នៅក្នុងអោនសួរឲ្យប្រយ័ត្នអត់បានទិញខ្ញុំទិញហើយណាខ្ញុំទិញហើយប្រយ័ត្នអ្នកដែលសួរហ្នឹងអត់ទិញទៅវិញវិបត្តិបំណុលអនុភាពថវិកានិងការចុះខ្សោយរបស់លុយវាគង់តែនឹងបង្ហាញខ្លួននៅពេលថ្ងៃខាងមុខឥឡូវយើងចូលទៅរឿងមួយទៀតតែទៅជាមួយនឹងប្រទេសជប៉ុនឥឡូវបច្ចុប្បន្នអ្នកណាក៏គេជជែកគ្នាដែររឿងធនាគារកណ្ដាលសហរដ្ឋអាមេរិកដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកពឹងផ្អែកទៅលើទូតទិន្នន័យឬក៏សន្ទុះនៃការវាស់ស្ទង់ទៅលើបញ្ហាអតិផរណា PPI 6%តែទៅជាមួយ CPI 3.8%អញ្ចឹងនៅក្នុងអតិផរណាបែបនេះរង្វង់បែបនេះគឺវានៅឆ្ងាយអំពីគោលនយោបាយរបស់សហរដ្ឋអាមេរិកដែលត្រូវទាញអតិផរណាចុះខុស 2% ហើយប្រធានធនាគារដូរហើយតែបើសិនយើងយករឿងនឹងយកមកជជែកគ្នាបន្ថែមយើងក៏ឃើញតែរឿងមាសហ្នឹងទៅធ្លាក់ចុះប្រាក់ដុល្លារទៅកើនឡើងដោយសារតែការខ្ចីឬក៏ដោយសារតែអត្រាការប្រាក់វានឹងត្រូវតែកើនប៉ុន្តែបើយើងមើលឲ្យស៊ីជម្រៅក្នុងពេលបច្ចុប្បន្ននេះគឺសហរដ្ឋអាមេរិកពិតជាមានបាត់ហើយសហរដ្ឋអាមេរិកបំណុលរបស់សហរដ្ឋអាមេរិកកើនឡើងខ្លាំងរហូតដល់សហរដ្ឋអាមេរិកអាចនឹងប្រឈមជាមួយនឹងការដែលមិនមានលទ្ធភាពក្នុងការបង់សងនៅបានបំណុលតែយើងទូទាត់យើងព្យាយាមមើលទៅលើប្រាក់ចំណូលរបស់សហរដ្ឋអាមេរិកដែលមានចំណូលប្រមាណជា5 trillion 4 trillion ជាងទៅយើងហៅ5 trillion ហើយការចំណាយរហូតដល់ទៅ7 trillionដូចនេះសហរដ្ឋអាមេរិកមានវិធីជ្រើសទីមួយគឺការកាត់បន្ថយការបោះពុម្ពលុយទីពីរគឺការតម្លើងដែលធ្វើមកតែរាល់ពិធីទាំងពីរហ្នឹងសុទ្ធតែផ្ដល់ផលលំបាករបស់ដល់សហរដ្ឋអាមេរិកខ្លាំងមិនមែនសហរដ្ឋអាមេរិកអាចធ្វើទៅបានទេរឿងដែលសំខាន់មួយទៀតគឺ Yen Character តែទៅជាមួយនឹងអ្នកដែលខ្ចីលុយរបស់ប្រទេសជប៉ុនដែលយើងប្លុកជជែកគ្នាកាលពីដើមឆ្នាំ2026ឥឡូវជប៉ុនកំពុងតែបង្ហាញខ្លួនច្បាស់ទៅធម្មតាមានមនុស្សជាច្រើនបានខ្ចីលុយពីប្រទេសជប៉ុននៅក្នុងអត្រាការប្រាក់ទាបយកទៅជួយដូរផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកច្រើនពីពួកគេរំពឹងអំពីការកើនឡើងនៃផ្សារហ៊ុនទាំងអស់ហ្នឹងអញ្ចឹងការដែលពួកគេជួយដូរទៅលើផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកដែលការនោះអត្រាការប្រាក់របស់ Yen គេឲ្យទៀតណា
ចឹងហានិភ័យឬក៏ផលលំបាកនៃការបាត់បង់ទ្រព្យសម្បត្តិឬក៏ការខាតបង់នោះវាស្ថិតនៅក្នុងកម្រិតតិចតួចប៉ុន្តែបច្ចុប្បន្ននេះបានបំណុលរបស់សហរដ្ឋអាមេរិកកើនឡើងរហូតដល់ 2.54% សម្រាប់10ឆ្នាំ 2.54% សម្រាប់10ឆ្នាំវាជាទិន្នន័យពិតហើយជាល្បឿននៃការកើនឡើងលឿនឡើងពីអត្រាប្រើប្រាស់ក្បែរ0តែដោយជប៉ុនកាន់តែថោកទៅជាផលលំបាកអញ្ចឹងដើមទុនមួយចំនួនរបស់ពិភពលោកឬក៏ដើមទុនហិរញ្ញវត្ថុមួយចំនួនដែលធ្លាប់ទៅហូរចូលទៅសហរដ្ឋអាមេរិកតាមរយៈការខ្ចីពីប្រទេសជប៉ុនខ្ចីពីជប៉ុនយកទៅជួញដូរផ្សារហ៊ុននៅក្នុងសហរដ្ឋអាមេរិកនិងហ៊ាចេញពីសហរដ្ឋអាមេរិកចូលទៅប្រទេសជប៉ុនវិញទី1ណាតែសំណួរសួរថាចុះបំណុលរបស់សហរដ្ឋអាមេរិកដែរមានរហូតដល់ទៅ 4.5% និង 5.1% ដែលកំពុងតែផ្ដល់ឲ្យតាមរយៈគោលនយោបាយរបស់សហរដ្ឋអាមេរិកក្នុងពេលបច្ចុប្បន្នហ្នឹងមនុស្សនៅតែអាចខ្ចីលុយរបស់ប្រទេសជប៉ុនដើម្បីទៅប្រើប្រាស់ជាមួយនឹងការទិញបានបំណុលរបស់សហរដ្ឋអាមេរិកតែត្រឹមត្រូវពីមុនគឺទិញទាំងហ៊ុនទិញទាំងបានបំណុលរបស់សហរដ្ឋអាមេរិកតែរឿងដែលមួយដែលជាការពមៀនដែរយើងអាចយក 4.5 យកមកដក 2.54 ឥឡូវយើងថា 2.5 ដូចគ្នាយើងឃើញសល់ 2% ទៅហ្នឹងគឺជាអ្វីដែលអ្នកវិនិយោគអាចចំណេញបាន 2% ក្នុងការលើកដាក់បំណុលពីការខ្ចីពីជប៉ុនទៅទិញបានបំណុលសហរដ្ឋអាមេរិកប៉ុន្តែយើងភ្លេចគិតរឿងមួយគឺតេតិនជាមួយនឹងអតិផរណាអញ្ចឹងបើសិនជាអតិផរណាវាកាសឡើងដដែលអញ្ចឹងក៏ CC% នៃលុយចំណេញទាំងអស់ដែរអញ្ចឹងការលើកដាក់ទាំងអស់ហ្នឹងក៏ប្រឈមជាមួយនឹងហានិភ័យសម្រាប់អ្នកដែលខ្ចីទាំងអស់ហ្នឹងដែរអញ្ចឹងលំហូរសាច់ទុនដែលយើងមើលក្នុងថ្ងៃអនាគតឬក៏ពេលវេលាមួយមកដល់សម្រាប់សហរដ្ឋអាមេរិកស្ថិតនៅក្នុងវិបត្តិនៃការហូរចេញនៃហិរញ្ញវត្ថុហើយក្នុងពេលវិបត្តិហ្នឹងវានឹងផ្ដល់សម្ពាធខ្លាំងទៅដល់តម្លៃមាសកាន់តែខ្លាំងដូចគ្នាដែរពីព្រោះសហរដ្ឋអាមេរិកត្រូវតែតម្លៃអត្រាការប្រាក់ឲ្យខ្ពស់ជាងហ្នឹងដើម្បីទាញលំហូរទុនដល់ពេលដែលទាញខ្លាំងកាន់តែខ្លាំងទៅណាអានោះគឺជាពេលវេលាដែលយើងឃើញការយឹតនៃតម្លៃមាសដូចគ្នាដែរដូចទាញរបស់មួយឲ្យថយក្រោយនៅពេលដែលប្រឡែងដៃវានឹងកើនឡើងមកវិញនៅក្នុងតម្លៃខ្ពស់ដូចគ្នាធៀបជាមួយនឹងវិបត្តិដែលมันអាចដោះស្រាយបានសរុបមកតេតិនជាមួយនឹងរឿងជប៉ុនវាមិនថាជារឿងរបស់សហរដ្ឋអាមេរិកតែវាជារឿងរបស់ពិភពលោកស្ថិតនៅក្នុងសម័យយុគនៃអត្រាការប្រាក់ខ្ពស់ជាមួយនឹងអតិផរណារងគ្រោះអត្រាការប្រាក់ខ្ពស់វានឹងធ្វើឲ្យមនុស្សពិបាកម៉ាក្រូសេដ្ឋកិច្ចរបស់ពិភពលោកគឺពិបាកដោយសារតែការខ្ចីលុយទៅបង់អត្រាការប្រាក់ខ្ពស់ដូចនេះដែរអត្រាការប្រាក់ខ្ពស់នេះវាកើតឡើងនៅពេលដែលវិបត្តិសេដ្ឋកិច្ចបានធ្លាក់ចុះទៅហើយវាកើតឡើងផ្ទួនពីព្រោះដំបូងសម្រាប់ចិត្តតម្លៃអត្រាការប្រាក់បន្ទាប់មកសម្រាប់ចិត្តនៃការកាត់បន្ថយអត្រាការប្រាក់ដែលគេរំពឹងថាការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិករហូតដល់ទៅ 2.8 basic point តែកាត់មិនទាន់ដល់ផងនៅ 3.5 និង 3.75 basic point សហរដ្ឋអាមេរិកទំនងជានឹងឡើងអត្រាការប្រាក់វិញហើយធនាគារនៅចក្រភពអង់គ្លេសក៏ដំឡើងអត្រាការប្រាក់វិញតំបន់អឺរ៉ុបមួយចំនួននឹងដំឡើងអត្រាការប្រាក់វិញជប៉ុននេះឯងក៏នឹងដំឡើងអត្រាការប្រាក់វិញដែរអញ្ចឹងវិបត្តិជាន់ទៅលើវិបត្តិជាន់ទៅលើវិបត្តិវាគឺជាវិបត្តិរបស់ពិភពលោកវាលែងជាវិបត្តិរបស់ប្រទេសណាមួយហើយក៏វាមិនមែនជាវិបត្តិរបស់មាសដែរពីព្រោះមាសអាចនឹងដកដង្ហើមមាសអាចនឹងទាញត្រឡប់ថយក្រោយដើម្បីยึดទៅតម្លៃខ្ពស់វាណាមួយវិញបន្ទាប់ពីវិបត្តិទាំងអស់ហ្នឹងมันអាចរាំងខ្ទប់ទៅលើគោលនយោបាយនៃការបិទទំនប់ទឹកឬក៏យកបាវសាច់ទៅទប់ទំនប់ទឹកដែលវាត្រូវការផ្ទុះដល់ពេលដែលផ្ទុះវាពិបាកក្នុងការទប់ទឹកទាំងអស់នេះគឺវាគ្រាន់តែជាការបង្ហាញហើយជាការបញ្យល់អំពីខ្ញុំតែប៉ុណ្ណោះសង្ឃឹមថាវានឹងមានផលប្រយោជន៍សម្រាប់បងប្អូនសម្រាប់រូបភាពនៃបានដំណើររបស់ប្រទេសជប៉ុនប្រហែលជាបងប្អូនពិបាករកមើលតិចពីព្រោះខ្ញុំនិយាយនេះខ្ញុំអត់បានរៀបចំរូបភាពទេហើយបែបពេលដែលនិយាយថ្ងៃនេះអញ្ចឹងប្រហែលជាមើលនៅក្នុងរូបភាពខាងលើជួននឹងឃើញខ្ញុំនឹងព្យាយាមកែប្រែវីដេអូបន្តិចព្រោះវីដេអូខ្លះបើសិនជាមានទិន្នន័យច្រើនយើងអាចបង្ហាញយើងមើលបណ្ដាស្ដាប់បណ្ដាយល់ច្រើនតែវីដេអូខ្លះនៅពេលដែលវាជាការសរុបទេវាជាការវិភាគជាការឲ្យទស្សនៈទេអញ្ចឹងរូបភាពវាពិបាកតិចដោយសារតែខាងខ្ញុំអត់សូវមានពេលទំនេរទេឆ្លៀតទេសង្ឃឹមថាវាមិនមានជាបញ្ហាសម្រាប់បងប្អូនកុំភ្លេចស្វែងរកព័ត៌មានបន្ថែមដើម្បីផ្ទៀងផ្ទាត់នៅអ្វីដែលបងប្អូនទទួលបានសូមអរគុណសូមជម្រាបលា